កម្ពុជានិងថៃអនុម័តនឹងចុះហត្ថលេខាប្តេជ្ញាចិត្តអនុវត្តបទឈប់បាញ់ឲ្យបានពេញលេញ។ លោកស្រីឧត្តមសេនីយ៍ឯកម៉ាលីសុជាតា អ្នកនាំពាក្យក្រសួងការពារជាតិ បានបង្ហាញអំពីលទ្ធផលនៃកិច្ចប្រជុំពិសេសលើកទី3របស់គណៈកម្មាធិការព្រំដែនចម្រុះទូទៅកម្ពុជាថៃ GBC ដែលបានប្រព្រឹត្តនាព្រឹកថ្ងៃនេះ ហើយបានបញ្ចប់ទៅវិញនៅវេលាម៉ោង10:20នាទី នៅច្រកអន្តរជាតិព្រំផាកាត ខេត្តបៃលិន ប្រទេសកម្ពុជា ទល់នឹងខេត្តច័ន្ទបុរី ប្រទេសថៃ ក្រោមការសង្កេតការណ៍ពីក្រុមអ្នកសង្កេតការណ៍អាស៊ាន AOT ប្រចាំកម្ពុជានិងថៃ ដែលដឹកនាំដោយឯកឧត្តមនាយឧត្តមសេនីយ៍ទាសីហា ឧបនាយករដ្ឋមន្ត្រី រដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជា និងឯកឧត្តមណាថផុន ណផានិត រដ្ឋមន្ត្រីក្រសួងការពារជាតិថៃ។ លោកស្រីបានបញ្ជាក់ថា កិច្ចប្រជុំពិសេសលើកទី3របស់គណៈកម្មាធិការព្រំដែនទូទៅកម្ពុជាថៃ GBC បានអនុម័តនិងចុះហត្ថលេខាលើសេចក្តីប្រកាសរួមនៃកិច្ចប្រជុំលើកទី3នៃគណៈកម្មាធិការព្រំដែនទូទៅកម្ពុជាថៃ GBC រវាងកម្ពុជានិងថៃ ហើយបានបញ្ជាក់ពីការបដិញ្ញាចិត្តយ៉ាងម៉ឺងម៉ាត់នៅក្នុងការអនុវត្តនូវបទឈប់បាញ់នេះឲ្យបានពេញលេញ និងស្វែងរកនូវសន្តិភាព ស្ថិរភាព និងសុវត្ថិភាពជូនប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដោយព្រំដែនកម្ពុជានិងថៃ។